នេះហើយគឺជាបាបកម្មរបស់ថៃទឹកជំនន់យ៉ាងខ្លាំងនៅអយុធយានៅប្រទេសថៃបានបង្កនឹងការជន់លិចទីក្រុងបុរាណដែលបានចុះបញ្ជីអង្គការ UNESCO យ៉ាងធ្ងន់ធ្ងរនៅពេលបច្ចុប្បន្ននេះចំណេះ Stand Up គឺជា Page Stand Up នឹងធ្វើការលំអិតព្រមីនីបាននៅក្នុងពេលថ្មីនេះបរិមម្នាក់ដែលរស់នៅជិតតំបន់ប្រាសាទបុរាណរបស់ថៃនៅទីក្រុងអយុធយានោះគឺយើងឃើញថាគាត់បានលើកឡើងអំពីស្ថានភាពទឹកជំនន់ដែលបានជន់លិចនៅតំបន់នោះដែលគាត់គឺជាមនុស្សម្នាក់នៅក្នុងចំណោមប្រជាជនរាប់ពាន់នាក់ទៀតដែលបានរងគ្រោះដោយសារតែទឹកជំនន់នេះបរិមរូបនេះក៏បានលើកឡើងបន្តទៀតថាគាត់បានរស់នៅលើទូកនេះរយៈពេល3ខែមកហើយដោយសារតែទឹកជន់លិចខ្លាំងពេកមិនងាយស្រកចុះសោះហើយបើភ្លៀងវិញធ្លាក់អត់ឈប់អត់ឈរធ្វើឲ្យខេត្តអយុធយារបស់ថៃជាពិសេសនោះគឺទីក្រុងបុរាណដែលបានចុះបញ្ជីដោយអង្គការ UNESCO បានលិចលង់ចូលទៅក្នុងទឹកហើយក៏ជាឆ្នាំមួយដែលមិនដែលធ្លាប់ជួបដែរសម្រាប់ប្រទេសថៃដែលបានបង្កឲ្យមានការជន់លិចយ៉ាងខ្លាំងសម្បើមខុសពីទឹកជំនន់រាល់ឆ្នាំរចនារូបនោះក៏បានបញ្ជាក់បន្តទៀតថានៅក្នុងស្ថានភាពទឹកជំនន់នៅពេលបច្ចុប្បន្ននេះគឺមិនស្រួលទេទាំងជីវភាពនិងការរស់នៅគឺពិតជាពិបាកខ្លាំងណាស់ហើយលោកក៏បានសង្ឃឹមថាទឹកនឹងអាចឆាប់ស្រកទៅវិញនៅក្នុងពេលឆាប់ខាងមុខនេះស្របជាមួយគ្នានោះផងដែរក៏យើងបានឃើញថាការិយាល័យបង្កែនិងកាត់បន្ថយគ្រោះមហន្តរាយខេត្តអយុធយាបាននិយាយកាលពីថ្ងៃសុក្រថាទឹកជំនន់រដូវវស្សាឆ្នាំនេះគឺផ្ដល់ផលប៉ះពាល់ទៅដល់គ្រួសារជាង 60000 គ្រួសារនៅក្នុងខេត្តនឹងបានសម្លាប់មនុស្សរហូតដល់18នាក់នៅក្នុងឆ្នាំនេះហើយវត្តចំនួន38វត្តនៅក្នុងតំបន់នេះក៏បានរងផលប៉ះពាល់យ៉ាងខ្លាំងផងដែរបាទយើងឃើញមានព័ត៌មានជាច្រើនទៀតបានចុះផ្សាយតាក់ទងទៅនឹងទឹកជំនន់នៅក្នុងប្រទេសថៃផងដែរថានៅក្នុងឆ្នាំនេះគឺជាឆ្នាំមួយដែលទឹកជំនន់មិនងាយស្រកទៅវិញហើយប្រើរយៈពេលយូរមកដល់ពេលបច្ចុប្បន្ននេះរយៈពេល4ខែទៅហើយដែលទឹកជំនន់ជន់លិចនៅប្រទេសថៃហើយកម្រិតលិចនេះគឺមិនធម្មតាទេជ្រៅមែនទែនហើយក៏ជាករណីមួយដែលថៃកំពុងតែប្រកាសអាសន្នចំពោះជំនន់ដែលបានកើនឡើងនេះផងដែរបានជាព័ត៌មានដែលយើងខ្ញុំបានលើកឡើងក៏សូមបញ្ចប់មានការខុសឆ្គងសូមអធិស្ឋាន